ព័ត៌មានសិល្បៈនៅក្រៅប្រទេសអណោះទៀតបាទរីករាយជាមួយនឹងកញ្ញាបាទ CL ស្រីពែបាទបែបនេះធ្វើឲ្យគ្រប់គ្នាគឺប្រហោងពោះអស់រលីងជាមួយនឹងការឃើញបាទគឺបាទចុងសដនបាទគឺការស្រីពែទៅដែលបានលេចបាទចុងសដនបាទធ្វើឲ្យទស្សនិកជនមានការបាទព្រួយបារម្ភជាពិសេសជាតារាល្បីផងដែរអញ្ចឹងយើងរីរីទស្សនាសម្ដាប់ទីបាទតាជាក្បាលដោះឬក៏យ៉ាងណាបាទរីរីសម្ដាប់បងប្អូនបាទនៅហុងកុងកាលពីផ្សំវិញតារាចម្រៀងស្រីប្រចាំប្រទេសកូរ៉េកញ្ញា CL បានចូលរួមក្នុងព្រឹត្តិការណ៍មួយក្នុងប្រទេសហុងកុងយ៉ាងណាមួយវត្តមានតារាស្រីរូបនេះបានទាក់ទាញភ្នែកមហាជនស្ទើរតែពេញកម្មវិធីដោយសារតែស្ទីលតុបតែងខ្លួនរបស់នាងពិតជាពិសេសក្នុងឈុតដែល CL ឆ្លៀតតែម្ដងបាទ CL បានជ្រើសរើសស្លៀករ៉ូបរូបបបបាទស្រួចបបបៃតងបញ្ចេញសាច់ទ្រូងយ៉ាងសិចស៊ីជាមួយនឹងភាពតបតែងមុខនិងម៉ូតសក់ស្ទាយបែបនារីបរទេសយ៉ាងលេចធ្លោបាទចឹងមិនថាមានអ្នកគាំទ្រមួយចំនួនបានភ្ញាក់ផ្អើលជាមួយនឹងម៉ូតរបស់នាង CL ត្រង់ចំណុចតាមទ្រូងដោយកលេចមើលគឺមានផ្លែស្មានតានាងមិនបានពាក់អាវក្នុងបាទចេញចំណុចសំខាន់ប៉ុន្តែបើមើលទៅដល់ដិតទៅតាមពិតវាជាត្រឹមតែជាចំណុចរបត់អាវនិយាយឲ្យចំគឺកន្លែងដែរគេជីបអាវប៉ុណ្ណោះដើម្បីឲ្យជិញរៀងតែប៉ុណ្ណោះបាទអញ្ចឹងបងប្អូនមួយចំនួនគឺមានអារម្មណ៍ថាជាផ្អើជាមួយនឹងម៉ូតខោអាវមួយនេះតែមើលទៅស្មានតែការបញ្ចេញមករៀងរបស់ស៊ីស៊ីកាពិតគឺផ្នែកអាវដែរគេបានជីបសោះបាទអញ្ចឹងមានការខំតែប្រហោងពួរទាំងអស់គ្នាបាទអញ្ចឹងច្រឡំហើយបាទបាទអញ្ចឹងនឹងគឺជាជីបអាវទេបាទបងប្អូនខ្លះគឺច្រឡំបាទធ្វើឲ្យគេប្រហោងពួរដូចគ្នាបាទបាទចឹងសូមបញ្ចប់រឿងកញ្ញា CL បារីរី Subscribe ដើម្បីទទួលបានព័ត៌មានអាប់ដេតថ្មីៗបន្តទៀត